ទសង្ជឹងជាទីមេត្រីបើតាមសាររំលែកទុករបស់មន្ត្រីពេទ្យគុនធិបុផាដែលបានបញ្ដែនព័ត៌មាន Fresh News ទៅបែននារសៀលថ្ងៃទី7ខែឧសភាឆ្នាំ2020បានបញ្ជាក់ថាប្រធានប្រតិបត្តិមួយនីតិគុណធិបុផា Svich ដែលបន្តដំណែងពីលោកវិជ្ជបណ្ឌិត Big Rechner បានទទួលមរណភាពនៅក្នុងវ័យ73ឆ្នាំ។ លោក Peter Studer អនុប្រធាននៃក្រុមប្រតិបត្តិមនីតិបណ្ឌិតី8កុនធេបផាស្វីសដែលបានតំណែងពីលោកវិជ្ជបណ្ឌិត Britchner បានទទួលមរណភាពនៅថ្ងៃទី6ខែឧសភាឆ្នាំ2020នៅប្រទេសស្វីសដោយរោគជរាពេទ្យក្នុងចំណោមអាយុ73ឆ្នាំនេះបតាមសាររំលែកទុករបស់មនីតិបណ្ឌិតី8កុនធេបផាតដែលបានដង្ហែព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី7ខែឧសភាឆ្នាំ2020ជាមួយគ្នានេះថ្នាក់ដឹកនាំនៃមនីតិបណ្ឌិតី8កុនធេប ថានឹងម៉ូនីធីគុនធៈបុផាប៊ីត្រិចណឺព្រមទាំងបុគ្គលិកមន្ត្រីរាជការទាំងអស់មានសមណទុកក្រៀមក្រំនិងសោកស្ដាយអាឡោះអាល័យជាទីបំផុតសូមចូលរួមមរណទុកដ៏ក្រៀមក្រំជាមួយលោកស្រី Genevis Katthin Studer ជាភ្នាក់ងារជាតិក្នុងក្រមក្រសាចំពោះការបាត់បង់លោកវិជ្ជបណ្ឌិត Peter Studer អនុប្រធាននឹងជាប្រធានប្រតិបត្តិម៉ូនីធីគុនធៈបុផា Dr. Beatrichener Switzerland ដែលបានទទួលមរណភាពគាត់ជម្រាបថាលោកវិជ្ជបណ្ឌិត Peter Studer បបបានទទួលតំណែងបន្តពីលោកវិជ្ជបណ្ឌិតប៊ិត្រីឆ្នើកាលពីថ្ងៃទី28ខែមីនាឆ្នាំ2017ក្រោយលោកវិជ្ជបណ្ឌិតប៊ិត្រីឆ្នើធ្លាក់ខ្លួនឈឺរហូតដល់ទទួលមរណភាព